ាច់ស្ទេតបាទល្បីកលគឺកីឡាករមកគោលខៀវបាទតឡងជាងបាទតែបាទអាវុធបាទតំនឹងគឺកីឡាករមកគោលក្រហមបាទនៅតារោបាទអញ្ចឹងហើយតាមបាទស្ទេតម្នាក់ផ្នែកការជួបលមុនបាទលោកគោលទីនរថាបាទឲ្យនៅតារោទៅត្រៀមតកាយទេបាទអញ្ចឹងលើនេះក៏បាទមិនដឹងថាយ៉ាងណាដែរបាទ200នៅតែអាចឈ្នះបាទបន្តែក៏មិនប្រកាសថាឈ្នះដែរបាទសាគេល្អគាត់នៅមករយៈចុងក្រោយមកមើលសាច់ហាមហាមបាទនៅចូលត្រឹងអត់ដូចគ្នាបាទអត់ចូលដូចគ្នាបន្តែបាទនេះទឹកទី1បាទអញ្ចឹងបាទអាចថាមិនសូវបញ្ហាបាទព្រោះថ្ងៃនេះស្លាប់ច្រើនបាទគូទី2ដូចជាស្លាប់ទឹកទី2បាទទី1បាទស្លាប់ទឹកទី1ហើយគូទី3ដែរជាគូអន្តរជាតិបាញ់ស្លាប់ទឹកទី4បាទគូទី1ស្លាប់ទឹកទី4ទី4ហើយទី3បាទអញ្ចឹងនេះ200ស្លាប់ទាំងអស់តែសម្រាប់គូនេះគឺអត់ដឹងថាណាអឺបាទកាយហ្នឹងហើយបាទមុនបាយហ្នឹងឥឡូវនេះនេះតោះស្ដាប់យើងI'm sorry.
ឧបត្រាត្រូវបាន